បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះបងប្អូនណាគឺបងប្អូនចេញនៅវីដេអូដើម្បីធ្វើការបាទចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃកាលពីម្សិលមិញថ្ងៃទី2គឺវាពិសេសមែនទែនណាបងប្អូនណាបាទគឺល្អមែនទែនសម្រាប់ដំណយដែលបងប្អូនធ្វើឲ្យចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងព្រីបាទអញ្ចឹងទេបងប្អូនក៏សូមបាទស្នំពោពុកម៉ែបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនណាក៏ជួយចុច Subscribe អ្នកដែលអត់ទាន់បានចុច Subscribe ណាបងប្អូនណាជួយ Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទហើយបើករូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូដែលបងប្អូនផុសជាប្រចាំថ្ងៃបាទហើយសម្រាប់បងពុកម៉ែបងប្អូនអ្នកដែលគាត់ចូលចិត្តបាទតាមដានវីដេអូបងប្អូនបាទក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនម្នាក់មួយបងប្អូននឹងព្យាយាមបាទធ្វើនៅតម្រុយល្អៗដើម្បីចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទចឹងគេបងអូនធ្វើនេះគឺអត់លាក់ទេណាបងប្អូនណាគឺបងអូនទម្លាក់លេខដែលភាគរយល្អបាទឲ្យពុកម៉ែបងប្អូនយកទៅលេងនឹងបានត្រូវទាំងអស់គ្នាបាទចឹងទេសម្រាប់តម្រុយដែលបងអូនឲ្យគឺសុទ្ធតែល្អណាពុកម៉ែបងប្អូនបាទចឹងយើងងាកមកមើលនៅតម្រុយដែលបងអូនឲ្យកាលពីម្សិលមិញបន្តិចណាបងប្អូនណាបាទចឹងទេសម្រាប់ថ្ងៃទី2កាលពីម្សិលមិញណាបងប្អូនម៉ោង4ណាបងប្អូនណាម៉ោង4សម្រាប់ឆ្នោតយួនបាទឆ្នោតយួនថ្មីណាបងប្អូនណាបាទឆ្នោតយួនថ្មីចេញម៉ោង4បាទគឺវាបាទគឺវាអត់ត្រូវទេណាបងប្អូនណាម៉ោង4:30នាទីគឺវាប្រឆិតណាបងប្អូនបាទស្ដាយមែនតើកាលពីបាទកាលពីម៉ោង4:30នាទីបាទគឺបងប្អូនឲ្យ21ដែរតែវាចេញ23សម្រាប់ប៉ោះ A ណាបងប្អូនណាបាទប៉ុន្តែដូចប៉ុន្តែចំពោះលេខ3ខ្ទង់ណាបងប្អូនបាទចំពោះលេខ3ខ្ទង់គឺ C មកក្របស្ដាយមែនទែនដែលបងប្អូនប្រាប់ថាសង្ឃឹម 95% កាលពីម្សិលមិញបាទស្ដាយមែនទែនសម្រាប់លេខ3ខ្ទង់ម៉ោង4:30នាទីបាទគឺវាចេញ6:17ណាបងប្អូនណាបាទ6:17ហើយបងប្អូនឲ្យ6:18ណាវាចូលចិត្តបាទវាស៊ីមួយលេខណាចុះមួយលេខបងប្អូនស្ដាយមែនទែនកាលពីម៉ោង4:30នាទីបាទប៉ុន្តែយើងបានសងសឹកវិញនៅម៉ោង6ណាបងប្អូនណាបាទម៉ោង6គឺបាទគឺថាអេមមែនទែនបាទកាលពីម្សិលមិញបាទម៉ោង6:30នាទីសម្រាប់ឆ្នោតបាទឆ្នោតយួនចាស់យើងណាបងប្អូនណាបាទគឺវាចេញចំតែម្ដងណាបងប្អូនណាចេញចំតែម្ដងហើយវាចូលឡើង3ប៉ោះណាបងប្អូនណាបាទចំទាំងប៉ោះដែលបងប្អូនបញ្ជាក់ទៀតបាទអញ្ចឹងគឺពិសេសមែនទែនកាលពីម្សិលមិញអ្នកដែលគាត់បានយកលេខបងប្អូនទៅលេងគឺបាទចូលពេញតែម្ដងកាលពីម្សិលមិញបាទដូចជា55ណាបងប្អូនណាបាទ55បាទចេញប៉ោះ A ណាបងប្អូនណា55ចេញប៉ោះ A បាទហើយចំពោះ37គឺចេញប៉ោះ B ណាចំប៉ោះបងបញ្ជាក់តែម្ដងបាទប៉ោះ B ណាបងប្អូនបាទអញ្ចឹងវាចេញប៉ោះ B ផងនិងប៉ោះ D ផងគឺចេញខ្ទង់30ណាបងប្អូនណាបាទចូលទាំងអូសខ្ទង់ចូលទាំងលេខចំតែម្ដងណាបងប្អូនបាទអញ្ចឹងពិសេសមែនទែនកាលពីម្សិលមិញបាទអញ្ចឹងពុកម៉ែបងប្អូនក៏បានហេងហើយកាលពីម្សិលមិញបាទក៏ត្រេកអរបងប្អូនក៏សប្បាយចិត្តចំពោះពុកម៉ែបងប្អូនដែរបាទអញ្ចឹងក៏បងប្អូននៅតែព្យាយាមនៅធ្វើតម្រុយបាទទម្លាក់លេខល្អលេខភាគរយខ្ពស់ឲ្យពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបន្ថែមទៀតបាទអញ្ចឹងទេកុំភ្លេចជួយបាទ Subscribe ឬក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនម្នាក់មួយផងដែរបាទហើយថ្ងៃនេះក៏បងប្អូនចេញនៅវីដេអូ free ចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបាទប្រចាំថ្ងៃបន្ថែមទៀតណាបងប្អូនណាបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរណាបងប្អូនណាសម្រាប់តម្រុយកាលពីម្សិលមិញសម្រាប់តម្រុយដែលបងប្អូនធ្វើបាទសម្រាប់ថ្ងៃទី3គឺបងប្អូនត្រៀមរួចហើយបាទអញ្ចឹងកុំឲ្យពេលវេលាកន្លងហួសទៅយើងក៏បាទទៅមើលទាំងអស់គ្នាបាទពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី3ណាពុកម៉ែបងប្អូនណាបាទសម្រាប់ថ្ងៃទី3បាទខែ10បាទដើមខែណាពុកម៉ែបងប្អូនបាទថ្ងៃទី3បាទអញ្ចឹងបងប្អូនឲ្យតម្រុយពុកម៉ែបងប្អូនយកទៅលេងនេះគឺសម្រាប់សងសំណាងបាទគឺមានម៉ោង4និងម៉ោង6ណាពុកម៉ែបងប្អូនបាទអញ្ចឹងក៏ឲ្យពុកម៉ែបងប្អូននឹងក៏ហេងដោយកាលពីម្សិលមិញបន្ថែមទៀតបាទហើយថ្ងៃនេះក៏មានលេខល្អលេខច្បាស់ទៀតណាបងប្អូនណាបាទគឺភាគរយបាទខ្ពស់មែនទែនសម្រាប់ថ្ងៃនេះក៏ទម្លាក់ឲ្យពុកម៉ែបងប្អូនយកទៅលេងបន្ថែមទៀតចែកជូនដល់ពុកម៉ែបងប្អូនលេង free តែម្ដងបាទអញ្ចឹងទេពុកម៉ែបងប្អូនសម្រាប់តម្រុយថ្ងៃនេះគឺមាន4ក្របជាប្រចាំថ្ងៃបាទអញ្ចឹងកុំភ្លេចពុកម៉ែបងប្អូនត្រៀមបាទកត់ទុកណាបងប្អូនណាបាទអញ្ចឹងបងប្អូនសុំហៅតែម្ដងសម្រាប់តម្រុយបាទថ្ងៃនេះគឺមាន69បាទ13
បាទខ្សែកត់និង43ណាពុកម៉ែបងប្អូនណាបាទខ្សែកត់និង43បាទសម្រាប់4ក្របនេះបាទហើយសម្រាប់លេខអូសខ្ទង់បាទគឺមានអូសខ្សែណាបងប្អូនណាអូសខ្សែនិងអូស60បាទពុកម៉ែបងប្អូនអាចយកទៅលេងគុណបាទគុណប៉ោះបានណាពុកម៉ែបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនសម្រាប់លេខ3ខ្ទង់គឺមានបាទ943បាទនិង468បាទហើយសម្រាប់លេខថ្ងៃនេះបាទគឺបាទលេខពិសេសគឺបងប្អូនទម្លាក់2ក្របតែម្ដងបងប្អូនយកទៅលេងបាន2ប៉ោះដូចគ្នាกับដូចពីម្សិលមិញណាបាទចឹងកុំភ្លេចយកលេងដែលបងប្អូនទម្លាក់ហ្នឹងគឺបាទយកទៅលេងនិងយកទៅរងខ្លះផងណាពុកម៉ែបងប្អូនណាបាទដើម្បីកុំឲ្យពុកម៉ែបងប្អូននឹងស្ដាយក្រោយបាទសម្រាប់លេខពិសេសថ្ងៃនេះគឺមានបាទខ្សែកត់និងខ្សែ3បាទបងប្អូនអាចយកទៅលេង2ប៉ោះណា A B បាទសម្រាប់2ប៉ោះបាទគឺបងប្អូនបញ្ជាក់ជូនបាទហើយសម្រាប់តម្រុយបាទសម្រាប់ Facebook បងប្អូនអាចវាយដោយអក្សរដែលបងប្អូនសរសេរខាងក្រោមណាមានបាទឆ្នោតយួនបាទដក clear មកថ្ងៃនេះហើយវាមានតម្រងបែបនេះណាបងប្អូនណាបាទតម្រងបាទវាមានតម្រងលេខទូរស័ព្ទបងប្អូននិងតម្រងបាទមានរូបបាទមានអក្សរដែលបងប្អូនសរសេរបាទចឹងទេបងប្អូនណាបាទកុំភ្លេចបាទជួយតាមដាននិងជួយបាទចុច like ដើម្បីជាការលើកទឹកចិត្តបងប្អូនម្នាក់មួយផងគឺបងប្អូនព្យាយាមធ្វើលេខល្អៗចែកជូនដល់ពុកម៉ែបងប្អូនបន្ថែមទៀតបាទចឹងសម្រាប់តម្រុយថ្ងៃនេះគឺមានប៉ុណ្ណឹងណាពុកម៉ែបងប្អូនបាទចឹងក៏អរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនបាទចឹងបងប្អូនមានតែប៉ុណ្្នេះឯងបាទចឹងក៏សូមជម្រាបលាពុកម៉ែបងប្អូនត្រឹមនេះសិនយើងជួបគ្នានៅថ្ងៃស្អែកបន្ថែមទៀត